្មានអ្នកយល់ចិត្តគេមិនចេះតែយល់ពីអ្នករហូតទេអ្នកដតីមិនចេះតែធ្វើត្រូវចិត្តអ្នករហូតឡើយម្នាក់ម្នាក់មានរឿងមានបញ្ហារៀងរៀងខ្លួនគេក៏ត្រូវដោះស្រាយបញ្ហារបស់គេដែរអ្នកមិនអាចដាក់ក្តីសង្ឃឹមឲ្យគេយល់ពីអ្នករហូតឡើយគេក៏លំបាកដែរគេក៏រកយល់ពីខ្លួនឯងសឹងមិនបានផងតើឲ្យគេមកជាប់គប់ចិត្តអ្នកគ្រប់ពេលដូចម្តេចកើតអ្នកនៅតែព្យាយាមណែនាំព្យាយាមប្រាប់តែអ្នកមិនអាចបង្ខំគេបានទេអ្នកត្រូវយល់ពីការពិតនៃជីវិតជីវិតនេះមានឈឺមានជាមានជួបមានព្រាត់មានខាតមានចំណេញមានសុខមានទុក្ខមានល្អមានអាក្រក់មានពេលគេធ្វើត្រូវចិត្តមានពេលគេធ្វើខុសចិត្តជារឿងធម្មតាមានអ្នកណាជារួចទេយល់ដឹងពីការពិតនៃជីវិតអ្នកនឹងបានស្រាលស្បើយពីទុក្ខកង្វល់